ចាប់នៅជាមួយនឹងឆ្លងគីឡូធ្វើបង្ខែមរកសេរីមុន play បានគុកគម្រោងបើចង់លេងចូល Oh my god វ៉ាវយកហ្មងស្ដាច់ភ្លេងប៉ះជាមួយនឹងស្ដាច់ច្រៀងវ៉ាវអូយប្រូខ្លាំងណាស់នេះភ្លេងខ្មែរយើងអ្នកគ្នាខ្លុយ យោសើជំរាបសួរបងទស្សនាវីដេអូនេះពីខាងណាមកដែរហើយមកស្មោះរមកកសោបាខាង reaction យូរហើយថ្ងៃនេះដាក់ឯណាណៃត្មងណា Let's chill and enjoy ជាមួយបទថ្មីរបស់បងខេមរៈស្រីមុនជាមួយនឹងបង Tempo ខ្មែរ Vibe Let's go អូអត់ប្លង់ខាងណា 2025 2025 Get it up. អូយ Let's do it. ស្ដាច់ភ្លេងប៉ះស្ដាច់ច្រៀងហើយពេលនេះ Let's go. ចូលមករាំអូនស្រី hip hop បែបថ្មីមកជាមួយនឹងស្គរដៃមានទាំងប្រលាយខ្លុយនិងចាប៉ី tempo បង្កើតថ្មី sorry លេងអដៃចូលមកអូនស្រីមកលក់ភ្លេងថ្មីកំពុងពេញឡើងសេរីតាគៀដូចតាគៀមកជុំតាគៀធំកុំផ្លអីមុំមកកលែងកវី Yeah. នេះទាំងអស់គ្នាខ្មែរ vibe នេះពិតជា vibe បែបខ្មែរមែនណា hip hop បែបខ្មែរបរោយនេះ Yeah. Wait a minute. នាងថាបងសង្ហាទៅណែតាខ្លួន hit hit នាងសុំចរចាបងសង្ហាសុំអំតិច She so her រៀងបងទាំងឡាស៊ីត I don't want to be ខូចតែខូចគឺបងខលសុភាពបរងបងសុភាពបរង festival បងអត់ចង់ខូចទេតែខូចគឺបងខលហើយយ៉ា ASM ឲ្យចង្កេងអងវិលបងប្អូន tempo កាន់តែក្តៅកាន់តែឆើ Yeah. គឺជ្រុលក្តៅកាន់តែហឹង Tempo បង កាមេរ៉ាដែលផ្ដល់ឱកាសគ្មានពីម្សិលខ្ញុំបោក beat speed នេះនឹង flow ខ្ញុំឲ្យវារអល់ វ៉ាវអែមែនតើអ្វីដែលគាត់ shout out ឲ្យគ្នាទៅវិញទៅមកធ្វើឲ្យយើងស្ដាប់បទហ្នឹងទៅមានអារម្មណ៍ថាប្រូគឺ catchy ចាប់ចូលគ្នាមែនតើពេលដែលបងខេមរៈស្រីមុន shout out ទៅបង Tempo បងប្អូន tempo កាន់តែក្តៅកាន់តែឆើ ហើយបង Tempo ចូលមកដល់ ជួរបងខេមរៈដែលផ្ដល់ឱកាសគ្មានពីម្សិលខ្ញុំ យ៉ានេះប្រូអានេះគឺអែមែនតើយើងអាចនិយាយបានថាបង Tempo គាត់ចំនួនក្រោយបងខេមរៈចឹងទៅគឺមានន័យថាផ្ដល់ការ respect គោរពទៅកាន់បងខេមរៈស្រីមុនមែនតើ the best មក ពី speed នេះនឹង flow ខ្ញុំឲ្យវារអល់បូកនឹងភ្លេងខ្មែរខ្ញុំនឹងកែរុញឲ្យរំកិល Yeah. នេះចង់រកបានដូចខ្ញុំដូចជារក ABC នេះចង់រកចូលនេះចង់រកបានដូចជារកលេខ1 2 In the club លឺបើខ្ញុំមាន time chill on chill and let's do it one more time តពីយើងបង្កើត feel straight out ពីបឹងតពុនពីក្មេងទៅធំ Now I'm getting big ឈ្មោះខ្ញុំគេចាំនៅភ្ជួញជាអ្នកស្គាល់ចាស់ទុំខ្ញុំកាន់តែធំកាន់តែមិនធ្លាក់ rapper ជាសពបើឆ្លុញត្រូវបលាខ្ញុំកែត្រង់ជួបពុកមានតែខួរមានសតិសបញ្ញៈចុកអត់ខ្ញុំនិយាយ like that ពេកអ៊ីបានតែមក play ចាប់នៅជាមួយនឹងឆ្លងគីឡូធ្វើបង្ខែមរកសេរីមុន play បានគុកគម្រោងបើចង់លេងចូល Oh my god វ៉ាវយកហ្មងស្ដាច់ភ្លេងប៉ះជាមួយនឹងស្ដាច់ច្រៀងដឹងតែកក្រើក hip hop ខ្មែរយើងហ្មងសំខាន់បង Tempo បង្កើតចង្វាក់ថ្មីណៃមិចឧបករណ៍ភ្លេងខ្មែរបរមបុរាណមកយើងមិចជាមួយនឹងភ្លេងសម័យណៃចេញទៅជា hip hop ខ្មែរ vibe God damn មែនតើខ្ញុំគាំទ្រពេញទំហឹងហ្មងធ្វើអញ្ចឹងហើយបើបានប៉ុណ្ណឹងហើយនៅតែមានអ្នកទៅមានអ្នកជេរមានអ្នកថាឲ្យពួកគាត់វិញមិនដឹងតែខួរពួកអ្នកថាហ្នឹងជាខួរស្អីទេមែនតើសមិទ្ធផលកូនខ្មែរពិតៗណា មករាំអូនស្រី hip hop បែបថ្មីមកជាមួយនឹងស្គរដៃ Slow slow. មានទាំងត្រលាយខ្លុយនិងចាប៉ី tempo បង្កើតថ្មី sorry លេងអដៃចូលមកអូនស្រីមកលក់ភ្លេងថ្មីកំពុងពេញឡើងសេរីតាគៀដូចតាគៀមកជុំតាគៀធំកុំផ្លអីមុំមកកលែងកវី Yeah. Oh my god. អូយឆ្អាតឆ្អាតមែនអូនេះប្លង់នេះគឺថតនៅលើដំបូលអូតែលសុខានៅត្រង់ម្ខាងហើយផតដែលខ្ញុំដឹងគឺខ្ញុំបានទៅចូលរួមថត vlog behind the scene នៃសកម្មភាពគាត់ថត MV នេះដែរយើងឃើញមួយផាច់មួយផាច់ក្នុង MV តម្រាំទៅបានប៉ុណ្ណឹងចំណាយពេលចំណាយក្រុមការងាររាប់ម៉ោងតម្រាំបានរបស់មិនស្រួលទេណា អូយប្រូខ្លាំងណាស់នេះភ្លេងខ្មែរយើងអាគ្នាខ្លុយ ចូលមកចិត្តចិត្តបងរាប់អានគ្នាទៅទោះជួបម្ដងនារីខ្មែរឲ្យបែររងមក W ថ្មណាទៅ MV នេះច្រើនប្លង់មែនតើនិយាយខ្លីទៅ MV មេហ្មង ចបបអូនលេងភីកប៊ូរូរីមិនតិច she wanna get my number phone អូនថាបបងទៅណាទៅណាក៏បានមិនចង់ alone ឃើញខ្ញុំពាក់វ៉ែនតាគឺខ្ញុំជា superstar សម័យមិនធម្មតាខ្ញុំជិះតែ super car ចូលមកចូលមកមកចិត្តចិត្តបងខិតមកគៀឲ្យមានទំនាក់ទំនងយប់ នេះអស់ប្រមាណបងភេមិនកាត់កង Everything is on me តបងใน season Party party ជាមួយបង Party party ជាមួយបង ផឹកផឹកផឹកជាមួយនឹងបង រំលេងរំលេងជាមួយបង This is my vibe. This is my vibe. ពួកយើងសប្បាយសប្បាយដល់គ្រប់ខែ This is my vibe. This is my vibe. Spread it to the world ថានេះជាខ្មែរ vibe. This is my vibe. This is my vibe. ពួកយើងសប្បាយសប្បាយដល់គ្រប់ខែ This is my vibe. Oh my god ខ្ញុំហ៊ាន rate ឲ្យ10លើ10ហ្មងពេញចិត្តពេញបេះដូងខ្ញុំមែនតើបទនេះហើយខ្ញុំសរសើរខ្លាំងផុតនៅក្នុងបទចម្រៀងមួយបទនេះណាគ្មានពាក្យអសរោះពាក្យចំអែបចំអូសចំអាសអីគឺអត់មានទេ Vibe. Spread it to the world ថានេះជាខ្មែរ vibe. អូ អូយ Oh my god ឧបករណ៍ភ្លេងខ្មែរយើងព្រោះណាស់អ្នកនរគ្នាដូចនិយាយចង់ថាបង Tempo គឺស្ដាច់ភ្លេងហើយជំនាញខ្លាំងរបស់គាត់នឹងគឺច្នៃឧបករណ៍ខ្មែរមកចូលជាមួយនឹងចង្វាក់ hip hop នេះហើយដោយប្រូបងខេមរៈសេរីមុនគាត់ក៏បាននិយាយចុងក្រោយដែរ This is my vibe. This is my vibe. Spread it to the world ថានេះជាខ្មែរ vibe. គឺចង់ឲ្យចង្វាក់ខ្មែរ vibe មួយនេះគឺរីកសុះសាយទៅកាន់ពិភពលោកឲ្យបរទេសគេទទួលស្គាល់ថាខ្មែរយើងក៏អាចបង្កើតនៅ hip hop បែបខ្មែរមួយដែរពីមុនមកអាស៊ីយើងធ្លាប់តែ inspire ចង្វាក់ពីបរទេសមកឧទាហរណ៍ដូច drill ឬមួយក៏ផ្សេងផ្សេងទៀតចុះហេតុអីយើងមិនមានចង្វាក់មួយដែលជាខ្មែរ hip hop បែបខ្មែរឲ្យគេ inspire ពីយើងវិញមិនចឹងឯងបងប្អូនខ្ញុំគោរពសរសើរអរគុណមែនតើបងខេមរៈសេរីមុនបង Tempo ផលិតកម្ម Galaxy នវត្រានិងក្រុមការងារទាំងអស់ដែលបានផលិតបទនេះឡើងក្នុងនេះខ្ញុំជាកូនខ្មែរជាអ្នកគ្រប់គ្រងស្នាដៃខ្មែររំភើបហើយសប្បាយចិត្តសាទរចំពោះសមិទ្ធផលដែលបានមកខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបង្ហាញការគ្រប់គ្រងតាមរយៈការ like share ឲ្យបានច្រើនឲ្យបទនេះផ្ទុះ worldwide ហ្មងអ្នកដែលធ្លាប់ល្អូថាគ្មានណាគេធ្វើបែបអញ្ចឹងឥឡូវមានអ្នកធ្វើហើយយើងគួរតែសាទរជួយគ្រប់គ្រងទាំងអស់គ្នាមែនអត់មានតែប៉ុណ្្នឹងទេសូមអភ័យទោសដល់កំហុសឆ្គងការការអ្វីដែលកើតឡើងសមរម្យមានចំណាប់អារម្មណ៍យល់ឃើញយ៉ាងណាពួកបទចម្រៀងខ្មែរបែបមួយនេះអាច comment ខាងក្រោមបានអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត bye bye.